បាទសូមគោរពជម្រាបសួរដល់បងប្អូនទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីពន្លឺសុខភាពបាទហើយកម្មវិធីពន្លឺសុខភាពមានការឧបត្ថម្ភដោយក្រុមហ៊ុន EBC ក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានបទពិសោធន៍បាទនៅក្នុងការដោះស្រាយសុខភាពជាង20ឆ្នាំហើយជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទ3ចំណុចនេះសំខាន់ណាស់បងប្អូនណាបទពិសោធន៍ចំណេះដឹងផលិតផលបាទមិនងាយទេបាទបាទ3ចំណុចហ្នឹងគឺពិបាករកបានណាបើមានតែបទពិសោធន៍ឬខ្វះអាផលិតផលក៏ពិបាកបើមានអាផលិតផលខ្វះអាចំណេះដឹងអំពីសុខភាពពិតប្រាកដទៀតក៏ពិបាកទៀតឃើញទេអញ្ចឹងគឺត្រូវមានទាំង3នៅក្នុងការដោះស្រាយហ្នឹងទើបបានជោគជ័យបើសិនអត់មានទាំង3ទេពិបាកនៅក្នុងការទទួលជោគជ័យណាក្រុមហ៊ុន ABC យើងមានទាំង3បាទយើងមានទាំង3បាទនេះតែបទពិសោធន៍ក៏មានចំណេះដឹងក៏មានគ្រប់គ្រាន់ផលិតផលក៏មានគ្រប់គ្រាន់ប្រសិនបើបងប្អូនត្រូវការសូមតាក់ទងមកកាន់ក្រុមហ៊ុន ABC តាមរយៈផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យប្រកាសសមាចម្ងាយ250ម៉ែត្រតាក់ទងទូរស័ព្ទមាន012 98 11 25 015 98 11 25 088លេខ8 98 11 25បាទបងប្អូនលេខទូរស័ព្ទទាំងអស់សូមមាន Telegram ណាបើសិនត្រូវការក៏អាចតាក់ទងតាម Telegram បានបាទហើយជាទូទៅក្រុមហ៊ុន EBC របស់យើងយើងតែងតែផ្ដល់ចំណេះដឹងបាទពីព្រោះចំណេះដឹងហ្នឹងវាជាមូលដ្ឋានគ្រឹះសម្រាប់ឲ្យមនុស្សម្នាក់ម្នាក់ជាពីជំងឺឬក៏កុំឲ្យកើតជំងឺបាទចំណេះដឹងសំខាន់ណាស់បងប្អូនប្រជាជនណាតែខ្វះចំណេះដឹងមានការលំបាកមានការលំបាកបាទហើយបងប្អូនប្រជាជនអាចចង់បានចំណេះដឹងអាចជួយអញ្ជើញចូលមើល YouTube វាយពាក្យថា EBC ពន្លឺសុខភាព EBC ដក clear ទៅពន្លឺសុខភាពអសរខ្មែរពន្លឺសុខភាពដល់ EBC អសរអង់គ្លេសណា EBC ពន្លឺសុខភាពបាទហើយចំណែក Facebook យើងមានពីគឺប៉ាងលីហៅអសរតាំងហើយនឹងប៉ាងញឿនអសរខ្មែរហើយ page នោះមាន3បាទ page ហ្នឹងគឺ EBC ពលិសុខភាពបាទហើយ page មួយទៀតឈ្មោះប៉ាងលីហៅហើយ page មួយទៀតប៉ាងលីហៅ EBC បាទ page នោះមាន3 Facebook មាន2ហើយទូរស័ព្ទ3ប្រព័ន្ធអាចតំណាក់តំណងមកប្រសិនបើបងប្អូនត្រូវការណាបាទឥឡូវខ្ញុំបាទសូមចូលទៅប្រធានបទនៅថ្ងៃនេះបាទលើកប្រធានបទមួយទៀតនិយាយអំពីជំងឺទឹកដក់បាតភ្នែកដែលភាសាអង់គ្លេសហៅថា glaucoma នៅ glaucoma នៅជំងឺទឹកដក់បាតភ្នែកជំងឺនេះក៏សម្បូរដែរជាពិសេសអាយុចាស់ចាស់ណាបាទជំងឺវ័យចំណាស់ចំណាស់បាទសម្បូរតកាលទឹកដក់បាតភ្នែកជាពិសេសអ្នកទឹកនោមផ្អែមនោះគឺប្រឈមខ្លាំងបងប្អូនណាបាទហើយជំងឺទឹកដក់បាតភ្នែកដោយសារទឹកនោមផ្អែមបាទអញ្ចឹងបងប្អូនយល់ពីជំងឺនឹងឲ្យច្បាស់ទៅដើម្បីឈានទៅរកការដោះស្រាយថាជំងឺនឹងវាយ៉ាងណាណាបាទឥឡូវកុំឲ្យខាត់ពេលចូលទៅនិយមន័យអំពីជំងឺនឹងតែម្ដងតើអ្វីជាជំងឺទឹកដក់បាតភ្នែកយើងហៅថាទឹកដក់បាតភ្នែកទឹកដក់បាតភ្នែកហ្នឹងជំងឺអីគេអាហ្នឹងយល់ឲ្យស៊ីជម្រៅមានន័យថាជំងឺយ៉ាងម៉េចជំងឺទឹកដក់បាតភ្នែកជាជំងឺភ្នែកបាទនេះថាជំងឺហ្នឹងជាផ្នែកមួយនៃជំងឺភ្នែកព្រោះជំងឺភ្នែកវាច្រើនណាបាទវាជាក្រុមវាមាន
ទឹកដក់បាត់ភ្នែកនឹងមួយទៅមានអីផ្សេងផ្សេងច្រើនទៀតណាច្រើនជំងឺហ្នឹងអញ្ចឹងជាជំងឺភ្នែកបង្ហាញពីការបាត់បង់ចក្ខុវិស័យបន្តិចម្ដងបន្តិចម្ដងរហូតដល់មើលឡើងឃើញទាំងស្រុងបើព្យាបាលមិនទាន់ពេលវេលាបាទជំងឺនេះខូចភ្នែកបាទបងប្អូនណាល្ងឹតល្ងឹតបន្តិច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 វាជាជំងឺអូសបន្លាយវាមិនមែនកើតឡើងភ្លាមយកតែម្ដងទេណាម្ដងតិចចឹងទៅហើយយើងក៏វាមិនបានដឹងទៅតែពេលខ្លះយើងដឹងពេលដែលវាធ្ងន់ណាមិនដឹងភាគច្រើនពេលដែលវាបើនិយាយដំណាក់កាលនោះគឺដំណាក់កាលចិត្តចុងក្រោយដែរណាបាទតែជំងឺទឹកដក់បាត់ភ្នែកនឹងចឹងហើយយើងគួរតែយល់ហើយបើយល់ល្អទេថែទាំបាទថែទាំកុំឲ្យកើតបើមិនចឹងទេបើកើតធ្ងន់របស់អានឹងយ៉ាប់ហើយបាទចឹងស្ដាប់ឲ្យតាន់ទៅបងបងប្អូនណាគឺជាជំងឺភ្នែកបង្ហាញអំពីការបាត់បង់ចក្ខុវិស័យការមើលឃើញចក្ខុវិស័យបាទយ៉ាងថា vision ការមើលឃើញណាអញ្ចឹងបាត់បង់អានឹងដល់បាត់បង់មើលឡើងឃើញហើយយើងហៅថាងងឹតម្ដងតិចរហូតដល់មើលឡើងឃើញទាំងស្រុងដំបូងនៅមើលឃើញតែថ្ងៃក្រោយលើមើលឡើងឃើញអានធ្ងន់ហើយចូលដល់កម្រិតធ្ងន់ហើយបាទជំងឺនេះច្រើនកើតចំពោះមនុស្សចាក់ចាប់ពីអាយុ65ឆ្នាំឡើងបាទអឺក្មេងបើនិយាយទៅមានដែរប៉ុន្តែកម្របាទកម្រច្រើនតែចាស់អាយុ56ឡើងអញ្ចឹងទៅនឹងកើតជំងឺហ្នឹងណាតែបើក្មេងអាយុ20អីហ្នឹងអឺកម្រក្រោម20ជាង30អីហ្នឹងកម្រគាត់ទៅវាមានករណីមួយអញ្ចឹងទៅណាបើយើងនិយាយទូទៅវាច្រើនតែវ័យអាយុ60ឡើងណាបាទមានអ្នកមានជំងឺទឹកនោមផ្អែមមានការប្រឈមមុខខ្លាំងណាបាទនេះថាបើសិនមានជំងឺទឹកនោមផ្អែមទៀតអានឹងប្រឈមខ្លាំងបដោណាប្រឈមខ្លាំងជាងមនុស្សធម្មតាប្រឈមកើតអាជំងឺទឹកដក់បាត់ភ្នែកដែលយើងហៅថា diabetic glaucoma ណា diabetic glaucoma ណាបាទអញ្ចឹងនឹងបងប្អូនអាចណែស្វែងយល់បានហើយប្រភេទហ្នឹងគឺថាប្រភេទងងឹតភ្នែកប្រភេទខូចភ្នែកបាទជំងឺទឹកដក់បាត់ភ្នែកនឹងខូចអានឹងបានទេបើសិនក្នុងករណីទុកយូរដល់ហួសកម្រិតខូចបដោយបាទឥឡូវយើងមើលទឹកដក់បាត់ភ្នែកហ្នឹងវាយ៉ាងម៉េចណាបាទឥឡូវមើលរោគសញ្ញាមើលរោគសញ្ញាសិនណារោគសញ្ញានៃជំងឺទឹកដក់បាត់ភ្នែកហ្នឹងបាទរោគសញ្ញាមើលពន្លឺបែកជាលោកខែណែបើមើលអញ្ចឹងណាមើលទៅមើលពន្លឺឡានពន្លឺម៉ូតូធម្មតាភ្នែកយើងមើលឃើញពន្លឺធម្មតានេះមើលរោគបែកមកបែកជាលោកខែមានអិនតនូជុំវិញពន្លឺហ្នឹងដែលវាអញ្ចឹងណាបងប្អូនបាទប្រភេទជំងឺអញ្ចឹងមានអិនតនូមើលពន្លឺទៅចេញអិនតនូបាទបើមានអន្តរុគេកោងនេះអន្តនុភ្នែកទឹកដក់បាត់ភ្នែកហ្នឹងគឺថាមូលបាទអញ្ចឹងអាចមើលក្នុងរូបអញ្ចឹងអាហ្នឹងបងប្អូនណាបាទអញ្ចឹងអាហ្នឹងបើសិនតែក្នុងករណីមើលទៅអញ្ចឹងហើយអាហ្នឹងខ្លួនឯងហ្នឹងចូលហើយណាចូលហើយបដៅហើយកុំទុកយូរអាហ្នឹងបានទេបាទចាប់ដើមមើលឡើងច្បាស់ដូចជានៅក្នុងរូងក្រោមដីបាទមើលអត់ច្បាស់ទេមើលទៅព្រៀលហើយរៀងងឹតបាទរៀងងឹតដូចយើងចូលក្នុងរូងក្រោមដីបងប្អូនធ្លាប់ចូលក្នុងរូងក្រោមដីដែរបាទ
ដូចក្រោមស្ពានណាអាស្ពានក្រោមដីណាណាមួយអាចចូលងឹតបើគេអត់បើកភ្លើងទេងឹតចឹងហ่ะបាទអានឹងគឺជាសញ្ញាមួយដែលបង្ហាញពីភ្នែកយើងនឹងចាប់ដល់មានបញ្ហាជាពិសេសហ្នឹងរឿងទឹកដក់បាត់ភ្នែកហ្នឹងបាទភ្នែកហ្នឹងឡើងក្ហមណាភ្នែកហ្នឹងក្ហមក៏មានដែរណាក្ហមអាមួយក្ហមភ្នែកដោយសារយើងមានជំងឺភ្នែកឆ្លងតគ្នាអានឹងរឿងផ្សេងអានេះអត់ទេក្ហមដោយសារតែវាពាក់ព័ន្ធសៃឈាមយើងវាប្រងខូចបាទអញ្ចឹងហ្នឹងក៏បងបងប្អូនអាចយល់ជំងឺភ្នែកឡើងក្ហមហ្នឹងបាទឈឺក្បាលឈឺភ្នែកណាភ្នែកហ្នឹងក៏ឈឺក្ហមហ្នឹងឈឺទៀតណាឈឺមិនមែនចេញពពឹកភ្នែកទេមិនមែនអញ្ចឹងទេអាមួយឈឺចេញពពឹកភ្នែកចេញអាចភ្នែកឬហៅថាពពឹកភ្នែកហ្នឹងអាហ្នឹងឈឺភ្នែកដោយយើងឆ្លងជំងឺភ្នែកវាមានបាក់តេរីមានមេរោគមានវ៉ៃរុសឆ្លងហ្នឹងដល់នេះអត់ទេឈឺភ្នែកតែអត់ចេញពពឹកភ្នែកទេភ្នែកក្ហមដោយសារសរសៃឈាមណាឈឺក្បាលហ្នឹងវាដោពីភ្នែកហ្នឹងបាទវាដោគួរកាលណាយើងមានជំងឺហ្នឹងវាដោគ្នាហើយប៉ះពាល់គ្នាទៅវិញទៅមកអញ្ចឹងនាំឲ្យឈឺក្បាលប្រស្រីភ្នែកឡើងសបាទប្រស្រីភ្នែកឡើងសសនសអញ្ចឹងបាទប្រស្រីភ្នែកហ្នឹងអានឹងចូលដល់ដំណាក់កាលធ្ងន់តែកាលណាប្រស្រីភ្នែកឡើងសហើយអានឹងចូលដល់ដំណាក់កាលធ្ងន់ដែរហ្នឹងវាខូចអាសន្ទប់ភ្នែកហ្នឹងទៀតយូរយូរទៅណាយូរយូរទៅអានឹងចូលទៅបាយភ្នែកហ្នឹងទៀតណាបាទដំបូងវាអត់តន់អីដល់យូរយូរទៅបាយភ្នែកហ្នឹងទៀតនៅហ្នឹងអញ្ចឹងអញ្ចឹងហើយនឹងតាក់តងជំងឺទឹកដក់បាត់ភ្នែកទៅអញ្ចឹងមានស្នាមនៅប្រស្រីភ្នែកនាំឲ្យមើលឃើញខ្មៅដុំដុំបាទជួនកាលទៅវាមានបញ្ហានៅប្រស័យភ្នែកប្រឡងភ្នែកហ្នឹងបាទហើយដល់អញ្ចឹងទៅវាបាំងទៅមើលទៅឃើញខ្មៅនេះមើលរូបខាងនេះឃើញមើលរូបខ្មៅមកដុំលើផ្ទៃមុខគេណាឬក៏មើលអីក៏ដោយមិនថារូបមនុស្សទេមើលរូបអីផ្សេងក៏អញ្ចឹងដែរដែលយើងមើលទៅឃើញខ្មៅមកដុំព្រោះវាបាំងនោះវាបាំងស្ទាប់ពណ៌សឬក៏ពណ៌ខ្មៅអីមកដុំអញ្ចឹងទៅនៅភ្នែកហ្នឹងដល់យើងមើលចេញទៅក្រៅមើលរូបភាពទៅអត់ច្បាស់ទេវាទៅជាបាំងបាទអញ្ចឹងនឹងជាសញ្ញាណាបងប្អូនសញ្ញាទឹកដក់បាត់ភ្នែកហ្នឹងគឺចឹងឯងអញ្ចឹងបើសិនណាបងប្អូនមានអញ្ចឹងបាទមានលក្ខណៈមើលទៅពលឺទៅវាទៅជាចេញអន្តនុវងមូលជុំវិញពលឺហ្នឹងអានឹងជាសញ្ញាហើយភ្នែកហ្នឹងគឺមើលឡើងច្បាស់បាទមើលដូចយើងចូលក្នុងរូងក្រោមដីអញ្ចឹងណាដែលមើលអញ្ចឹងណាផ្លូវក្រោមដីមើលអញ្ចឹងបាទភ្នែកក្ហមបាទហើយឈឺក្បាលឈឺភ្នែកហ្នឹងវាដោតគ្នាហើយនឹងភ្នែកឡើងសអញ្ចឹងបាទហើយមានស្នាមណានៅប្រស័យភ្នែកនាំឲ្យមើលឃើញខ្មៅដុំដុំណាមើលទៅគេទៅឃើញអត់ច្បាស់ទេមើលដុំដុំមកច្បាស់បាទកន្លែងអាកន្លែងទៀតអត់ច្បាស់ព្រោះវាបាំងណាបាទអញ្ចឹងនឹងជារោគសញ្ញានៃជំងឺទឹកដក់បាត់ភ្នែកណាបងប្អូនណាបាទហើយបើសិនជាយើងចង់ឲ្យច្បាស់មកយើងទៅពិនិត្យទៅណាទៅពិនិត្យទៅដឹងហើយឆ្លោះមើលបាទហើយនិយាយពីមូលហេតុកើតទឹកដក់បាត់ភ្នែកនេះសំខាន់មូលហេតុហ្នឹងដែរបងប្អូនត្រូវយល់ណាព្រោះជំងឺទាំងអស់វាសុទ្ធតែមានមូលហេតុមិនដូចគេនិយាយថានៅសុកសុក
កើតជំងឺមិនដឹងជាមូលហេតុអីឬក៏នៅស្ងៀមស្ងៀមទៅជាអញ្ចឹងមិនមែនទេមិនមែននៅស្ងៀមស្ងៀមទេវាសិនមានហេតុរបស់វាហើយប៉ុន្តែយើងវាមិនដឹងមូលហេតុដល់ពេលមិនដឹងមូលហេតុយើងចេះតែថាអញ្ចឹងទៅណាតាមពិតវាសិនតែមានហេតុផលបាទបាទឥឡូវយើងចូលទៅដល់មូលហេតុដែលនាំឲ្យកើតទឹកដក់បាតភ្នែកនិងសួរសំណួរថាមូលហេតុអីបាទជំងឺទឹកដក់បាតភ្នែកកើតឡើងដោយសារតែប្រព័ន្ធប្រសាទអុបតិកខូចណែស្ដាប់ឲ្យតន់ដោយសារតែប្រព័ន្ធប្រសាទអុបតិកហ្នឹងវាខូចបាទវាខូចអាប្រព័ន្ធប្រសាទហ្នឹងណាប្រព័ន្ធប្រសាទអុបតិកហ្នឹងនៅតាណាអានឹងចាំមើលរូបពយលព្រោះបើសិនមិនពយលមានរូបភាពទេពិបាកយល់វាជាទូទៅបង្កឡើងដោយសារតែសម្ពាធនៅក្នុងភ្នែកណែឃើញទេប្រព័ន្ធប្រសាទអុបតិកនឹងវាខូចដោយសារវាមានសម្ពាធនៅក្នុងហ្នឹងនៅក្នុងភ្នែកហ្នឹងឃើញទេភាពខុសធម្មតាក្នុងប្រព័ន្ធបង្ហូរទឹកភ្នែកអាចនាំឲ្យទឹកដក់ក្នុងភ្នែកឡើងសម្ពាធរយៈពេលយូរនាំឲ្យប៉ះពាល់ដល់ប្រព័ន្ធប្រសាទអុបតិកទីបំផុតនាំឲ្យខូចបន្តិចដល់បន្តិចដល់រហូតដល់ខូចទាំងស្រុងឃើញទេបាទដោយសារវាមានភាពខុសប្រក្រតីណាអាការខុសប្រក្រតីនៅក្នុងប្រព័ន្ធបង្ហូរទឹកភ្នែកហ្នឹងធម្មតាយើងមានទឹកភ្នែកណាសម្រាប់បង្ហូរចេញមកដល់ពេលភាពខុសប្រក្រតីបានន័យថាវាស្ទះអីចឹងណាបាទវាស្ទះទឹកនៅក្នុងហ្នឹងវាអត់ហូរចេញមកអស់ណាឬក៏វាខូចតសៃឈាមព្រោះក្នុងឈាមមានទឹកអញ្ចឹងវាខូចតសៃឈាមហ្នឹងណាតសៃឈាមហ្នឹងលែងបង្ហូរទឹកបានអញ្ចឹងវាកើនសម្ពាធនៅក្នុងសរសៃឈាមភ្នែកហ្នឹងហ่ะឃើញទេវាកើនសម្ពាធនៅក្នុងសរសៃឈាមភ្នែកហ្នឹងណាសម្ពាធកាន់តែខ្លាំងទៅវាដាក់បន្ទុកទៅដល់ប្រព័ន្ធប្រសាទអុបតិកនោះបាទប្រព័ន្ធប្រសាទអុបតិកនៅខាងក្រោយហ៎នៅបាតភ្នែកយើងថាក្រោយក៏បានគឺថាបាតភ្នែកហ៎ព្រោះអាប្រព័ន្ធប្រសាទហ្នឹងសម្រាប់បញ្ជូនរូបភាពសម្រាប់បញ្ជូនរូបភាពទៅកាន់គួរក្បាលគណនាថារូបភាពអីហើយដល់យូរទៅវាធ្វើឲ្យប៉ះពាល់ទៅដល់ប្រព័ន្ធប្រសាទហ្នឹងខូចឥឡូវយើងមើលរូបនេះនេះឃើញទេឥឡូវយើងមើលរូបបងប្អូនអាចយល់បានអញ្ចឹងនេះគឺជាលោកជុកខ្ញុំធ្វើជា pointer សម្រាប់ចង្អុលដើម្បីឲ្យបងប្អូនបានច្បាស់នេះឃើញទេអានេះប្រព័ន្ធប្រសាទនេះប្រព័ន្ធប្រសាទ optic នេះរូបភាពដែលខ្ញុំគូរវងនេះអានេះប្រព័ន្ធប្រសាទរូបភាពនេះកន្លែងនេះឃើញទេបាទចឹងប្រព័ន្ធប្រសាទហ្នឹងវាប្រែប្រួលវាប្រែប្រួលវាដោយសារអីបានប្រែប្រួលដោយសារវាមានសម្ពាធនេះសម្ពាធនៅខាងក្នុងនេះឃើញទេហើយសម្ពាធហ្នឹងដោយសារវាកើតទឹកក្នុងហ្នឹងកើតទឹកក្នុងហ្នឹងណាហើយការកើតទឹកក្នុងហ្នឹងវាអាចមកពីស្ទះរុនទឹកភ្នែកហ្នឹងផងនេះរុនទឹកភ្នែកនៅរូបហ្នឹងនេះ block drainage channel ណាប្រព័ន្ធបង្ហូរទឹកភ្នែកត្រូវបានស្ទះឃើញទេបាទអញ្ចឹងវាអញ្ចឹងឯងបងប្អូនដល់ស្ទះទៅទឹកវាឡើងក្នុងនឹងខ្លាំងសម្ពាធវារុញណាហ្នឹងអាចមកពីចិត្តអាចមកពីរឿងទឹកដូងផ្អែមទៀតទឹកដូងផ្អែមវាខូចទៅសៃឈាមរបស់ភ្នែកហើយទៅកាន់ខូចទៅសៃឈាមវានាំឲ្យទឹកដក់ទឹកវាកើននៅក្នុងហ្នឹងអញ្ចឹងវារុញសម្ពាធមកខូចនេះនេះខូចអាប្រព័ន្ធប្រសាទអុបតិកគេហៅថា optic nerve ហ្នឹងប្រព័ន្ធប្រសាទហ្នឹងសម្រាប់បញ្ជូននេះសម្រាប់បញ្ជូននៃរូបភាព
មកកាន់គូក្បាលណាអានេះឲ្យគូក្បាលអញ្ចឹងវាបញ្ជូនមកបាទអញ្ចឹងមកកាន់គូក្បាលមកបញ្ជូនមកកាលណាបញ្ជូននោះគូក្បាលកញ្ញាថាអូអានោះរូបភាពអីរូបភាពអីឥឡូវវាខូចអាហ្នឹងខូចវាប្រែប្រួលប្រព័ន្ធប្រសាទអុបតិកហ្នឹងអញ្ចឹងវាអត់បានថារូបភាពអីទេណាកញ្ញាអត់បានដឹងថារូបភាពអីឃើញទេយូរទៅមើលលេខឃើញបដ ாய் ណារូបភាពអីរូបមើលលេខឃើញបាទអានេះចង់និយាយអញ្ចឹងណាបាទនឹងនឹងពយលជួបបងបងប្អូនបានជ្រាបតាក់ទងទៅនឹងគេហៅថាជំងឺទឹកដក់បាត់ភ្នែកនាំឲ្យខូចអ្នកនាំឲ្យខូចអាប្រព័ន្ធប្រសាទហ្នឹងណាដែលងឹតអានឹងងឹតដល់ពេលខូចទាំងស្រុងកែលែងកើតហើយងឹតហ្មងភ្នែកហ្នឹងគឺថាចប់ហើយបាទអញ្ចឹងមូលហេតុដោយសារអីដោយសារវាឡើងសម្ពាធក្នុងភ្នែកហ្នឹងហើយការឡើងសម្ពាធទឹកការឡើងសម្ពាធវានាំឲ្យទឹកហ្នឹងកកនៅក្នុងហ្នឹងណាកកនៅក្នុងអាភ្នែកហ្នឹងដក់នៅក្នុងហ្នឹងពេលដក់យូរទៅឡើងសម្ពាធកាន់តែខ្លាំងហើយឡើងសម្ពាធកាន់ខ្លាំងប៉ះពាល់អាប្រព័ន្ធប្រសាទអុបតិកហ្នឹងកាន់តែខ្លាំងនាំឲ្យមើលលែងឃើញខូចហ្នឹងអញ្ចឹងមូលហេតុនាំឲ្យកើតទឹកដក់បាតភ្នែកនេះបងបងប្អូនជំងឺទឹកដក់បាតភ្នែកកើតឡើងដោយសារតែប្រព័ន្ធប្រសាទអុបតិកវាខូចគេណាដោយសារប្រព័ន្ធប្រសាទអុបតិកហ្នឹងវាខូចហើយវាជាទូទៅបង្កឡើងដោយសារតែឡើងសម្ពាធនៅក្នុងភ្នែកណាភាពខុសប្រក្រតីនៅក្នុងប្រព័ន្ធបង្ហូរទឹកភ្នែកណាភាពខុសប្រក្រតីខុសប្រក្រតីបានន័យថាក្នុងប្រព័ន្ធបង្ហូរទឹកភ្នែកហ្នឹងវាអត់ដើរវាអត់បង្ហូរអស់ឬក៏វាស្ទះតែម្ដងក៏អាចថាបានណាហើយដល់អញ្ចឹងវាឡើងសម្ពាធដក់ទឹកដល់ឡើងទឹកទឹកដក់ក្នុងភ្នែកហ្នឹងអាការទឹកឡើងនៅក្នុងភ្នែកហ្នឹងវាឡើងសម្ពាធហើយដល់យូរយូរប៉ះពាល់ទៅដល់ប្រព័ន្ធប្រសាទទឹកខូចម្ដងតិចបាទអញ្ចឹងនឹងពយល់ជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណាតាក់ទងទៅនឹងរឿងដំណើរការនៃការខូចប្រព័ន្ធប្រសាទអុបតិកដោយសារតែឡើងសម្ពាធភ្នែកណាទៅជាមើលលែងឃើញងងឹតភ្នែកដែលយើងហៅថាជំងឺទឹកដក់បាត់ភ្នែកហ្នឹងគឺចឹងឯងណាបាទអញ្ចឹងសំខាន់ណាដែលត្រូវធ្វើឲ្យសម្ពាធក្នុងភ្នែកនេះកុំឲ្យឡើងហើយដើម្បីកុំឲ្យសម្ពាធក្នុងភ្នែកឡើងនេះត្រូវធ្វើម៉េចឲ្យរុនបង្ហូរទឹកភ្នែកនេះវាហូរទឹកភ្នែកហ្នឹងបានល្អណាហើយប្រព័ន្ធឈាមនៅក្នុងភ្នែកហ្នឹងវារលូនកុំឲ្យវាស្ទះឃើញទេអាហ្នឹងត្រូវដឹងអញ្ចឹងកាលណាវារលូនវាលែងស្ទះវានាំឲ្យនេះអាបន្ទុកដែលដាក់ខ្លាំងទៅលើប្រព័ន្ធប្រសាទអុបតិករបស់ភ្នែកហ្នឹងក៏វាថយចុះដែរណាកាលណាវាថយចុះអញ្ចឹងជំងឺភ្នែកហ្នឹងវាធូរថយហើយតែបន្ទុកខូចទាំងស្រុងហ្មងបានយើងដោះស្រាយខូចអីកែលែងកើតបាទខូចអីខ្វាក់សុទ្ធអីកែលែងកើតចង់ពយល់ជូនអញ្ចឹងណាបាទនឹងចង់ឲ្យបងបងប្អូនបានជ្រាបណាតើជំងឺទឹកដក់បាតភ្នែកអាចព្យាបាលឲ្យជាឡើងវិញដែរទេបាទជំងឺទឹកដក់បាតភ្នែកបាទអាចនាំឲ្យជាទេអានឹងចង់និយាយអញ្ចឹងណាបាទសួរព្យាបាលជាទេអានឹងន័យអញ្ចឹងជំងឺទឹកដក់បាតភ្នែកអាចកែបានឡើងវិញបើការខូចក្នុងដំណាក់កាលដំបូងចង់និយាយបើសិនតែដំបូងអានឹងអាចកែណាកែហ្នឹងមានន័យថាធ្វើម៉េចឲ្យលំហូរទឹកណាកែលំហូរទឹកហ្នឹងឲ្យល្អឡើងវិញហើយជាពិសេសសរសៃឈាមភ្នែកហ្នឹងកុំឲ្យវាប៉ោងកាលណាសរសៃឈាមភ្នែកហ្នឹងប៉ោងសម្ពាធទឹកវាឡើងអញ្ចឹងនាំឲ្យប៉ះពាល់ដល់ប្រព័ន្ធប្រសាទអុបតិកអញ្ចឹងនាំឲ្យខូចភ្នែកអញ្ចឹងឃើញទេបាទនឹងចង់និយាយថាបើវាលំមតិចតួចអីវាមិនទាន់ខូចបាទវាគ្រាន់តែខ្សោយវាគ្រាន់តែប្រែប្រួលអីតិចតួចទេមិនទាន់ប្រែប្រួលទាំងស្រុងទេត
ែកាលណាវាខូចវាប្រែប្រួលទាំងស្រុងហើយអានឹងអស់កែហើយបើអស់កែហើយមនុស្សនឹងត្រូវខ្វាក់ភ្នែកមួយជីវិតហើយណែអានឹងពិបាកដែរណាប៉ុន្តែជំងឺនេះកុំបារម្ភវាមិនមែនភ្លាមភ្លាមទេមែនជំងឺនឹងគឺថាអូកើតភ្លាមហើយទៅជាបញ្ហាភ្លាមអត់ទេអូបលាយនោះអាច5ឆ្នាំ10ឆ្នាំ20ឆ្នាំអីក៏មានដែរគឺងាយងាយងាយខូចភ្លាមភ្លាមណាតែបើសិនយើងអត់ព្យាបាលក៏វាអាចនឹងប៉ះពាល់ដែរបាទអញ្ចឹងជំងឺទឹកដក់បាតភ្នែកណាអាចកែបានឡើងវិញបើការខូចក្នុងដំណាក់កាលដំបូងតែបើការខូចប្រព័ន្ធប្រសាទគ្រប់តិចចូលដល់ដំណាក់កាលធ្ងន់ហើយជំងឺនេះមិនអាចព្យាបាលបានទេគឺត្រូវងងឹតទាំងស្រុងណាមើលលែងឃើញហើយដូច្នេះការព្យាបាលដំណាក់កាលដំបូងឬការថែទាំនេះជាដំណាក់កាលចាំបាច់បំផុតសម្រាប់មនុស្សគ្រប់គ្នាណាបាទនេះថាបើទុកឲ្យខូចអីចាប់ហើយបាទហើយបើយល់ល្អទេថែទាំមកកុំឲ្យកើតណាកុំឲ្យកើតអាចជំងឺទឹកដក់បាតភ្នែកខូចប្រព័ន្ធប្រសាទអុបតិកនឹងបើអញ្ចឹងទេវាពិបាកកែបាទបើអាចថែទាំបានថែទៅអានឹងខ្ញុំសុំធ្វើការណែនាំណាបងបងប្អូនណាឬក៏ថាឥឡូវនៅលំមមមភ្នែកនឹងមិនទាន់មើលឡើងឃើញនឹងស្រង់ទេមកដោះស្រាយចេញបន្តកុំទុកអានឹងអត់បានទេទុកដល់ខូចនឹងវិវរហើយបាទអានេះនេះខូចខូចទាំងស្រុងកែលែងកើតនេះអស់ហើយបាទខូចនិយាយថាកែលែងកើតមនុស្សទៅខ្វាក់មួយជីវិតណាហេតុអ្វីបានអ្នកកើតជំងឺទឹកនោមផ្អែមប្រឈមកើតជំងឺទឹកដក់បាតភ្នែកនឹងខ្លាំងជាងអ្នកមិនមានជំងឺទឹកនោមផ្អែមណែមានសំណួរសួរច្រើនរឿងហ្នឹងរឿងថាហេតុអីបានអ្នកទឹកនោមផ្អែមហ្នឹងគាត់បាទគាត់កើតជំងឺទឹកដក់បាតភ្នែកនឹងខ្លាំងជាងគេណែខ្លាំងជាងអ្នកអត់កើតទឹកនោមផ្អែមឃើញទេឥឡូវយើងមើលណែអ្នកជំងឺទឹកនោមផ្អែមប្រឈមកើតជំងឺទឹកដក់បាតភ្នែក2ដងខ្លាំងជាងអ្នកមិនមានជំងឺទឹកនោមផ្អែមពីព្រោះជំងឺទឹកនោមផ្អែមតែងតែធ្វើឲ្យខូចប្រព័ន្ធឈាមរត់រួមទាំងសរសៃឈាមរបស់ភ្នែកផងដែរបាទសរសៃឈាមក្នុងភ្នែកខូចនាំឲ្យស្ទះទឹកណាសម្ពាធឡើងសម្ពាធប៉ះពាល់ដល់សរសៃអុបតិកដូចគ្នាឃើញទេបាទអ្នកទឹកនោមផ្អែមនឹងគាត់ច្រើនខូចភ្នែកណែគាត់ច្រើនខូចភ្នែកហើយខូចជាងដូចខ្ញុំដូចក្នុងឯកសារបញ្ជាក់អញ្ចឹងណាថា2ដងខ្លាំងជាងមនុស្សធម្មតាបាទបើគេអត់ខូចអត់កើតទឹកនោមផ្អែមនេះគេអាចប្រឈមដែរបើប្រឈមស្រាលហើយយើងអ្នកកើតទឹកនោមផ្អែមប្រឈម2ដងខ្លាំងជាងគេណាបាទដោយសារខូចសរសៃឈាមហើយសរសៃឈាមភ្នែកហ្នឹងវាសំខាន់ហើយណាសរសៃឈាមកលែងផ្សេងក៏វាសំខាន់ដែរប៉ុន្តែភ្នែកហ្នឹងវាសំខាន់លេខ1ហើយហើយតែកាលណាយើងមានជំងឺទឹកនោមផ្អែមការប្រែប្រួលសរសៃឈាមដោយសារស្ករឡើងព្រោះស្ករហ្នឹងវាទៅអូសបំផ្លាញសរសៃឈាមហ្នឹងឯងបាទអាស្ករម៉ូលេគុលស្ករហ្នឹងវាទៅបំផ្លាញសរសៃឈាមហ្នឹងឯងនាំឲ្យសរសៃឈាមហ្នឹងគាត់វាខូចណាសរសៃឈាមវាខូចត្រង់ទ្រាយខូចអីចឹងទៅអញ្ចឹងកាលណាសរសៃឈាមខូចវាប៉ោងវាក្រិនសរសៃឈាមក្នុងភ្នែកហ្នឹងវានាំឲ្យមានការប្រែប្រួលសម្ពាធហើយនាំឲ្យមានការប្រែប្រួលប្រព័ន្ធបង្ហូរទឹកភ្នែកហើយអញ្ចឹងវាឡើងសម្ពាធនាំឲ្យប៉ះពាល់ដល់សរសៃអុបតិកខូចភ្នែកដូចគ្នាអញ្ចឹងហើយបាន
អ្នកទឹកនោមផ្អែមនេះត្រូវគ្រប់គ្រងជំងឺទឹកនោមផ្អែមហ្នឹងឲ្យបានបាទត្រូវគ្រប់គ្រងណាត្រូវគ្រប់គ្រងឲ្យបានបើមិនគ្រប់គ្រងបានទេអានឹងវីវហើយបាទនឹងចង់បញ្យលជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណាអញ្ចឹងហើយបានបើយើងអត់យល់ទេយើងចេះតកើតជំងឺបន្តបន្តព្រោះអាទឹកនោមផ្អែមហ្នឹងវាចេះតរុញបន្តបន្តណាកើតជំងឺទឹកដក់បាក់ភ្នែកនិងជំងឺស្អីផ្សេងផ្សេងទៀតអូសបោះបាទសបោណាអញ្ចឹងនឹងចង់បញ្យលជូនឲ្យបានជ្រាបអញ្ចឹងណាបាទអញ្ចឹងនឹងសរសៃឈាមសរសៃឈាមក្នុងភ្នែកហ្នឹងវាតែងតែខូចណាតែងតែខូចតែងតែប៉ោងខូចអញ្ចឹងទៅឡើងសម្ពាធប៉ះពាល់ទៅដល់សរសៃអុបតិកនៅខាងក្រោយទៀតបាទឥឡូវចូលដល់របៀបព្យាបាលជំងឺទឹកដក់បាក់ភ្នែករបៀបព្យាបាលបងបងប្អូនក៏អាចយល់បានដែរមិញតាមរយៈការពន្យល់ខាងលើហ្នឹងអាចយល់បានខ្លះហើយបើទុកឲ្យខូចមកអានឹងចប់ហើយបាយព្យាបាលហើយហើយទោះបីចង់ក៏ទៅមួយដែរអានឹងបើទុកឲ្យខូចទៅមកណាតែបើសិននៅមិនទាន់ខូចនៅកែបានណាឥឡូវយើងមើលទី1សួរថាព្យាបាលរបៀបម៉េចព្យាបាលគឺចំណុចសំខាន់យើងត្រូវប្រើថ្នាំបតក់ភ្នែកបាទថ្នាំបតក់ភ្នែកដើម្បីឲ្យភ្នែកហ្នឹងវាមានគេហៅថាកុំឲ្យវារលាកផងអាហ្នឹងទី1ទី2ណែវាធ្វើឲ្យលំហូរទឹកណាលំហូរទឹករុនទឹកភ្នែកហ្នឹងវាដើរល្អផងបាទវាធ្វើឲ្យលំហូររុនទឹកភ្នែកដើរល្អអញ្ចឹងវាជួយកាត់បន្ថយបាទជួយកាត់បន្ថយប៉ណ្ណាដូចនិយាយអញ្ចឹងណាការព្យាបាលបានតែកម្រិតវាស្រាលស្រាលទេណាបាទកម្រិតធ្ងន់ដល់នឹងយ៉ាប់បាទអញ្ចឹងថ្នាំបតក់ហ្នឹងគឺត្រូវតែប្រើឲ្យណាថ្នាំបតក់សម្រាប់ជំងឺក្លូកូម៉ាហ្នឹងទឹកដក់បាក់ភ្នែកហ្នឹងគឺថាមិនចោលទេបាទហ្នឹងទី1ត្រូវប្រើប៉ុន្តែសួរថាចប់បើប្រើតែថ្នាំបតក់ទៅទេហ្នឹងកើតទេណាបានទេអត់បានទេពីព្រោះវាពាក់ព័ន្ធទៅនឹងផ្នែកខាងក្នុងភ្នែកហ្នឹងទៀតណោះបាទពាក់ព័ន្ធនៅផ្នែកខាងក្នុងភ្នែកហ្នឹងទៀតណែអញ្ចឹងតលតែប្រើប្រាស់ផលិតផលដើម្បីទៅជួយផលិតផលដែលត្រូវប្រើនៅក្នុងការដោះស្រាយហ្នឹងគឺថាប្រើពពួកផលិតផល spirulina maca នេះជាចាំបាច់ហេតុអីបានយើងចាំបាច់ប្រើផលិតព្រោះផលិតផលហ្នឹងគឺវាជួយទៅដល់ក្នុងការបំពន់នោះអាកោសិកាភ្នែកណែឲ្យវាខ្លាំងឲ្យវាធ្វើការល្អព្រោះការបំពន់ហ្នឹងវាមិនមែនបំពន់តែរាងកាយទេបំពន់អាកោសិកាភ្នែកខាងក្នុងកោសិកាសរសៃប្រសាទរបស់ភ្នែកណាកោសិកាភ្នែកផ្សេងផ្សេងគ្រប់តកន្លែងហ្នឹងណាយើងប្រើអាហ្នឹងព្រោះអាហ្នឹងវាមានវីតាមីនប្រូតេអ៊ីនរ៉ែខ្លាំងបាទអញ្ចឹងអាហ្នឹងប្រើពពួក spirulina maca ឲ្យជាប់បាទគឺថាសុខភាពភ្នែកហ្នឹងមិនងាយខូចទេនៅខាងក្រមវិជ្ជបណ្ឌិតជប៉ុនហ្នឹងគេឲ្យប្រើជាប់លាប់ណាស់កុំឲ្យយើងកើតជំងឺទឹកដក់បាក់ភ្នែកកុំឲ្យយើងកើតជំងឺភ្នែកឡើងបាយអីជាដើមឡាក់ណាត្រូវប្រើហ្នឹងអូទី2ប្រើផលិតផល Collagen Plus នេះអារូបមកុដនេះចាំបាច់ត្រូវប្រើហើយមូលហេតុអីប្រើដើម្បីដោះស្រាយប្រព័ន្ធឈាមបាទកុំឲ្យវាស្ទះអាសរសៃឈាមនៅភ្នែកជាពិសេសអ្នកទឹកនោមផ្អែមតែម្ដងណាអ្នកមិនទឹកនោមផ្អែមក៏ដោយក៏ប្រើដូចគ្នាណាកុំឲ្យវាស្ទះអាសរសៃឈាមនៅក្នុងប្រព័ន្ធភ្នែកហ្នឹងតែកាលណាស្ទះហ្នឹងក៏វាធ្វើឲ្យឡើងសម្ពាធដែរ
នេះអញ្ចឹងបានគេត្រូវប្រើអានឹងជាដាច់ខាតបាទអត់ប្រើ Easter Sea ប្រើ Easter Sea នេះដើម្បីប្រឆាំងរលាកបាទកុំឲ្យវាមានការរលាកបាទនៅនឹងភ្នែកហ្នឹងបាទភ្នែកហ្នឹងបាទបើថាវាប្រុងរលាកមុំប្រើទៅជាឡើងវិញហើយទឹក Chlorophyll នេះប្រើជំនួយបន្ថែមដើម្បីលាងសម្អាតឈាមលាងសម្អាតជាតិពុលណាជួយសម្អាតឈាមជួយសម្អាតជាតិពុលនៅក្នុងឈាមអីហ្នឹងបាទ complain ហ្នឹងនិយាយទៅជំនួយបន្ថែមអាហ្នឹងប៉ុន្តែផលិតផល3មុខនេះខាងដើមនេះអត់ចោលបានទេសម្រាប់ជំងឺទឹកដក់បាទនេះនឹងចាំបាច់ត្រូវប្រើឲ្យជាប់លាប់កាលណាប្រើជាប់លាប់ណាជាមួយនឹងការបតក់ថ្នាំបតក់ភ្នែកសម្រាប់ជំងឺ glaucoma ជំងឺទឹកដក់បាទភ្នែកនេះគឺថាក្នុងករណីដែលជំងឺនឹងមិនទាន់ខូចទាំងស្រុងទេកែបានមកវិញបាទកែបានមកវិញឲ្យតែបានប្រើជាប់លាប់ខ្លាចតែប្រើបន្តិចទួចអីអានឹងមានថាទេប្រើជាប់លាប់ត្រឹមត្រូវទេគឺជាឡើងវិញហើយទឹកដក់បាទភ្នែកហើយជាពិសេសសម្រាប់អ្នកដែលមិនទាន់ឈឺក៏គេប្រើការពារដែរអាហ្នឹងអាផលិតផលអស់ហ្នឹងបាទប្រើការពារជាពិសេសអ្នកទឹកនោមផ្អែមហ្នឹងឯងកុំឲ្យវាខូចទាន់ព្រោះយើងដឹងហើយថាខូចវាងាយកែទេណាអញ្ចឹងបើយើងបានការពារវាប្រសើរណានឹងសូមបញ្ជាក់ជូនអញ្ចឹងបាទអញ្ចឹងនឹងការព្យាបាលត្រូវអនុវត្តគោលការណ៍2ហ្នឹងណាបាទគោលការណ៍2ហ្នឹងហើយកាលណាយើងមានជំងឺភ្នែកហ្នឹងហើយអាហ្នឹងហាមើលទូរទស្សន៍ហាមើលទូរស័ព្ទនិយាយទៅពលឺបាទការតមមើលពលឺនេះវាជាការជួយកាត់បន្ថយបន្ទុកទៅលើភ្នែកបាទព្រោះយើងមានជំងឺភ្នែកហ្នឹងហើយយើងមើលទៀតច្រើនទៀតក៏បានដែរមើលទូរស័ព្ទមើលច្រើនក៏បានដែរបាទអញ្ចឹងនេះជាអ្វីដែលចង់លើកឡើងឲ្យបងប្អូនបានជ្រាបបាទហើយបើសិនបងប្អូនមានជំងឺណាទឹកដក់បាទភ្នែកណាអញ្ជើញមកដោះស្រាយចេញកុំទុកយូរណាទុកដល់ខូចអានឹងចប់ហើយព្យាបាលកើតទេបាទអញ្ចឹងបើសិនលមមមកវាមិនទាន់ខូចឯភ្នែកនៅមើលឃើញដល់ហើយអានឹងរស់រាន់ទាន់ពេលវេលាអនុវត្តគោលការណ៍ប្រើប្រាស់ហ្នឹងគឺតែជាអត់បាទហើយអញ្ចឹងលេខទូរស័ព្ទអស់ហើយមាន3ប្រព័ន្ធនេះបងប្អូនអាចទំនាក់ទំនងមកបើសិនបើត្រូវការណាបាទហើយ complex ចំណេះដឹងនៅក្នុង YouTube បើសិនបងប្អូនចង់បានចំណេះដឹង complex ចូលមើល YouTube បាទហើយ complex ជួយ share ផងបានមើលហើយជួយ share តគ្នាឲ្យបងប្អូនដទៃហ្នឹងគាត់ចេះគាត់ដឹងគាត់យល់ផងព្រោះអ្នកខ្លះអត់យល់ដល់ពេលគាត់អត់យល់អញ្ចឹងគាត់ដឹងតរោដំណោះស្រាយអាណានៃទេបាទរកខុសរកខុយរកខុសរកខុយហ្នឹងអស់តែលួយអស់តកហ្នឹងបាទអញ្ចឹងអាចអញ្ជើញណាអាចអញ្ជើញបាទមកក្រុមហ៊ុន ABC តាមរយៈលេខទូរស័ព្ទអស់នេះបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅប្រធានបទក្រោយទៀតបាទ